ខែហ្នឹងឯងគឺខែទឹកថ្លាចា គឺរដូវខែវាឈប់មានខ្យល់ណាចាវាបាត់ខ្យល់ក្តឹកខ្យល់អីចាអាខែធ្លាក់ខ្យល់ខ្លាំងអាលោកខ្លាំងខ្លាំងហ្នឹងគឺខែហ្នឹងគឺទឹកល្អក់អីដោយសារខ្យល់ចាហើយបើខ្យល់លោកឡំមួយជាមួយភ្លៀងហ្នឹងក៏អត់ថ្លាដែរឥឡូវចូលខែនេះគឺវាចាប់ផ្ដើមចូលខែចាប់ដើមចូលដើមខែប្រាំងអីអឺអត់មានអត់មានភ្លៀងអត់មានខ្យល់គឺចាប់ផ្ដើមខែហ្នឹងហើយគឺចាប់ផ្ដើមដូវការទឹកសមុទ្រថ្លាប៉ុន្តែវាមិនមែនថ្លាឆ្វេងរៀងរាល់ថ្ងៃទេគឺថ្លាលក្ខណៈថាមើលឃើញបានអឺ6ម៉ែត្រឬក៏10ម៉ែត្រអាហ្នឹងគឺថ្លារបស់សមុទ្រខ្មែរយើងហើយហើយថ្លាពេលខ្លះទៅដូចវីដេអូនេះគឺថ្លាមើលបានទៅ20ម៉ែត្រអាហ្នឹងគឺថ្លាមែនតែនតែម្ដងចាគឺថ្លាខ្លាំងហ្នឹងចាហើយក៏អាថ្លាខ្លាំង20ម៉ែត្រហ្នឹងមិនមែនរាល់ថ្ងៃទេចាដោយថ្ងៃទៀតហើយបើសន្យាថាថ្ងៃណាថ្លាដល់ប៉ុណ្ណឹងគឺអត់អាចសន្យាបានទេចាអត់អាចទេដូចបងប្អូនឃើញវីដេអូនេះគឺថ្លាមែនតែនតែម្ដងចាហើយតំបន់ខ្ញុំជាមួយទឹកមួយនេះគឺនៅ Lazy Beach ចាគឺនៅកោះរងសលឹមនឹងតែនៅខាងឆ្នេរ Lazy Beach ផ្កាថ្មស្អាតខ្លាំងមែនតែម្ដងពេលណាទឹកសមុទ្រថ្លាគឺយើងមើលឃើញគឺឃើញទាំងអស់តែម្ដងចាគឺមើលឃើញបានឆ្ងាយហើយស្ដាយមែនតែនអាផ្កាថ្មមួយនេះចាគឺគេតម្លាក់យុទ្ធការលើបាក់បែកបាត់ទៅហើយស្ដាយមែនតែនគឺពីច្រើនគឺយុទ្ធថ្លាយុទ្ធការគឺតម្លាក់លើច្រាំងផ្កាថ្មម្ដងខ្ញុំអត់យល់ចុះតម្លាក់ទៅលើដីខ្សាច់ទៅវាថៃថៃចូលចិត្តម្ដេះតម្លាក់ទៅលើច្រាំងផ្កាថ្មពីច្រើនគឺទូកមើលកាថ្មហ្មងគឺហៅ snorkeling boat ណាគឺពួកគាត់តម្លាក់យុទ្ធការទៅលើច្រាំងច្រាំងផ្កាថ្មដោយសារមានភ្ញៀវខ្លះទៅគាត់អត់ចេះហែលទឹកប៉ុន្តែពេលគាត់ធ្វើអញ្ចឹងឃើញបាក់មួយបាត់ធំមែនតែនតែម្ដង។